ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ក្នុងការមកកាន់វីដេអូខ្លីសន្ទនាភាសាកូរ៉េភាគ1ទាំងអស់គ្នាបាទអញ្ចឹងការបានធ្វើការគួរសមទៅណាថា안녕하세요 안녕하세요 សួស្តីហើយណាក៏បានតបវិញថា안녕하세요 안녕하세요 សួស្តីបាទចឹងយើងបន្តទៀតហើយកាក៏បានបន្តសួរទៅណាទៀតថា오랜만이에요 오랜만 오랜만이에요 ខានជួបគ្នាយូរហើយ어떻게 지내세요 어떻게 지내세요 តើអ្នកសុខសប្បាយជាទេអញ្ចឹងណាក៏បានតបវិញថា저는 괜찮습니다 저는 괜찮습니다 ខ្ញុំសុខសប្បាយទេ고맙습니다 សូមអរគុណអញ្ចឹងយើងបន្តទៀតការបានសួរទៅណាទៀតថា당신의 부모님은 어디에 사시나요 당신의 부모님은 어디에 사시나요 តើឪពុកម្ដាយរបស់អ្នករស់នៅឯណាបាទអញ្ចឹងការបានសួរថាតើឪពុកម្ដាយរបស់ការនឹងរស់អឺណានឹងនៅឯណាអញ្ចឹងណាក៏បានតបវិញថា우리 부모님은 고향에 사세요 우리 부모님은 고향에 사세요 ឪពុកម្ដាយរបស់ខ្ញុំនឹងគឺរស់នៅឯស្រុកកំណើតអញ្ចឹងកាបន្តទៀតថា오늘은 날씨가 좋아요 무슨 요일인가요 오늘은 날씨가 좋아요 ថ្ងៃនេះអាកាសធាតុល្អណាស់ 무슨 요일인가요 តើជាថ្ងៃអ្វីណាបានឆ្លើយថា일요일이에요 일요일이에요 គឺជាថ្ងៃអាទិត្យការបានសួរទៀតថា저녁에 산책하러 가시나요 저녁에 산책하러 가시나요 ចឹងល្ងាចនឹងទៅដើរលេងជាមួយគ្នាឯងចឹងណាក៏បានឆ្លើយថា좋아요 យល់ព្រមបាទវីដេអូដែលបង្ហាញពីការសន្ទនាភាសាកូរ៉េចាប់តែប៉ុណ្ណេះបើមានកំហុសខុសឆ្គងសូមខន្តីអភ័យទោសហើយបងប្អូនដែលចូលមើលវីដេអូនេះសូមជួយ Subscribe និងដាក់រូបសញ្ញាកណ្ដឹងឲ្យម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ 안녕.